ជីវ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 បងប្អូនអើយគ្រាន់តែមើលក៏ដឹងដែរថាម្ហូបមួយមុខនេះណាពិតជាឆ្ងាញ់ពិតជាពិសេសមែនទែនសម្រាប់បងប្អូនដែលកំពុងតែទស្សនានៅពេលហ្នឹងបាទឃើញទេបងប្អូនអ្នកជក់ចិត្តទេបងប្អូនណាមើលទៅគួរឲ្យឆ្ងាញ់ទេថ្ងៃហ្នឹងខ្ញុំធ្វើម្ហូបនេះដើម្បីបង្ហាញជូនដល់បងប្អូនតែម្ដងហើយខ្ញុំជឿជាក់ថាបងប្អូនមិនដាច់ចិត្តទេបងប្អូនមុខតែសៀបាទជួយចុច like ជួយ share វីដេអូនេះជាមិនខានបាទដើម្បីចែករំលែកជូនដល់បងប្អូនយើងដទៃទៀតផងបាទហើយម្ហូបនេះក៏ជាម្ហូបឆ្ងាញ់ហើយងាយៗក្នុងការធ្វើអត់ពិបាកទេអ្វីដែលសំខាន់គឺយើងត្រូវស្គាល់បាទគ្រឿងផ្សំមានអ្វីខ្លះហើយក៏គ្រឿងផ្សំអត់ពិបាកទេបាទខ្ញុំរៀបចំពីមុខខ្ញុំរួចហើយម្ហូបនេះក៏មានឈ្មោះថាត្រីផ្ទក់ឬក៏ត្រីស្រែយើងហ្នឹងឆាម្រះព្រៅបាទត្រីផ្ទក់ឆាម្រះព្រៅត្រីរស់ឆាម្រះព្រៅបាទហើយក៏សូមមេត្តាពុកម៉ែបងប្អូនក្រោយពីទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តជួយ share ម្នាក់មួយផងបាទឥឡូវនេះខ្ញុំអត់និយាយច្រើនបាទសូមទោសផងណាឥឡូវនេះចូលរឿងយើងតែម្ដងបាទថ្ងៃនេះខ្ញុំមានត្រីស្រែបាទមួយកញ្ច្រែងដែរក៏មិនដឹងថាប្រមាណខាំទេបងប្អូនណាហ្នឹងហើយក្មួយឲ្យមកអញ្ចឹងឯងយកធ្វើឲ្យស្អាតទៅមានត្រីផ្ទក់ត្រីក្រាញ់យើងធ្វើយើងលាងហាន់ឲ្យស្អាតលាងឲ្យស្អាតបាទច្បាច់អំបិលលាងទឹកអំបិលណាបងប្អូនណាហ្នឹងហើយធ្វើយ៉ាងណាឲ្យបានស្អាតមកបន្តមកទៀតយើងយកត្រីផ្ទក់ឬក៏ត្រីក្រាញ់របស់យើងបាទដែលយើងបានត្រៀមទុកឲ្យស្រេចហ្នឹងយកមកជៀនបន្តិចសិនណាហ្នឹងហើយបងប្អូនអាចបំពងបាទប្រើខ្លាញ់ឬក៏ប្រេងឆាហ្នឹងដាក់ឲ្យច្រើនឲ្យបំពងក៏បានដែរក៏ប៉ុន្តែការបំពងនឹងធ្វើយ៉ាងណាធ្វើយ៉ាងម៉េចនឹងកុំឲ្យក្រៀមពេកណាហ្នឹងហើយបងប្អូនចូលចិត្តក្រៀមដាក់ក្រៀមទៅបើមិនចូលចិត្តក្រៀមទេឲ្យល្មមទៅបានហើយបាទហើយវីដេអូនេះដែរខ្ញុំធ្វើបាទញ៉ាំនៅក្នុងគ្រួសាររបស់ខ្ញុំនេះណាបងប្អូនអាចយកទៅធ្វើតាមបើធ្វើតាមហើយថាឆ្ងាញ់មិនឆ្ងាញ់យ៉ាងណាជួយខមមិនក្នុងបាទក្រោមវីដេអូនេះផងឥឡូវនេះយើងចាប់ផ្ដើមយកម្ទេសបាទម្ទេសយើងប្រើម្ទេសអ្វីក៏បានដែរម្ទេសស្រស់ឬម្ទេសក្រៀមក៏បានដែរណាហ្នឹងហើយយកបុកមកវាគ្នាជាមួយនឹងខ្ទឹមសបាទខ្ទឹមសយើងប្រើមួយមើលមិនចឹងណាបកឲ្យស្អាតហើយយើងបុកមកការបុកម្ទេសហើយនឹងខ្ទឹមនឹងយើងមិនតម្រូវបុកឲ្យម៉ត់ពេកទេបងប្អូនណាបុកឲ្យគ្រាន់តែបែកបែកល្មមទៅបានហើយនេះដូចតែខ្ញុំបង្ហាញនឹងអញ្ចឹងណាបាទនេះគ្រាន់តែប៉ុណ្ណេះគឺយើងប្រើការបានឥឡូវនេះយើងងាកមកមើលត្រីយើងដែលយើងកំពុងតែចៀនហ្នឹងក្រោយពីយើងឆ្លៀតបុកម្ទេសខ្ទឹមហើយយើងមកមើលត្រីរបស់យើងសិនបាទយើងប្រែចុះប្រែឡើងអញ្ចឹងទៅធ្វើយ៉ាងណាឲ្យត្រីយើងនឹងបានឆ្អិនបាទបានឆ្អិនល្អបងប្អូនចូលចិត្តក្រៀមក៏ដាក់ឲ្យក្រៀមទៅបាទមិនចូលចិត្តក្រៀមក៏ប្រហែលខ្ញុំនេះបានហើយបាទស្រង់ចេញមកដាក់នឹងច្រៃមួយទៀតដើម្បីសម្រស់ខ្លាញ់វាបាទនឹងហើយអូខេឥឡូវនេះយើងចាប់ដើមឆាហើយបាទយើងយកប្រេងឆាដាក់ក្នុងខ្ទះបន្តិចមកបន្តមកទៀតយើងដួសម្ទេសព្រមទាំងខ្ទឹមដែលយើងបានបុកអំបាញ់មិញហ្នឹងបាទដាក់ចូលផ្លុកតែម្ដងហ្នឹងហើយដាក់ឈឺអញ្ចឹងទៅឆ្លក់បន្តិចដែរបាទដួសដាក់អស់មកណាហ្នឹងហើយអូខេឥឡូវនេះយើងចាប់ដើមឆាម្ទេសហ្នឹងព្រមទាំងខ្ទឹមសដែលយើងបុកលាយគ្នាហ្នឹងឲ្យវាឡើងឈ្ងុយសិនតែឈ្ងុយហ្នឹងមិនធម្មតាទេណាបងប្អូនបាទឈ្ងុយហ្នឹងឆ្លក់នឹងឯងមានកូនក្មេងនៅចិត្តអីហ្នឹងបាទហាមកុំឲ្យនៅចិត្តឬក៏អ្នកដែលចាញ់បាទចេញចាញ់ចំហាយប្រទេសហ្នឹងកុំនៅចិត្តណាឆ្លក់ណាបងប្អូនបាទ
នឹងឆាចុះឆាឡើងចំណែកខ្ញុំអត់ទៅឆ្លួយព្រោះឯងខ្ញុំធ្លាប់ហើយនឹងនៅពេលហ្នឹងយើងឆាមួយទទួលទៅឲ្យល្មមតាឈ្ងុយម្ទេសខ្ទឹមឡើងមកហើយយើងចាក់ទឹកត្រីចូលបន្តិចទៅទឹកស៊ីអ៊ីវក៏យើងប្រើដែរណានឹងដាក់ចូលផងដែរទៅដោយបរិមាណល្មមសិនបងប្អូនអាចថែមថយក្រោយទៀតបានណាហ្នឹងហើយមើលថារោខ្លោចយើងចាក់ទឹកចូលឈូចូលបាននៅពេលហ្នឹងរៀបតែជក់ថែមទៀតពេលដែលដាក់ទឹកចាក់ទឹកចូលទៅណាបាទឥឡូវយើងឆាសិនទៅចាក់ទឹកបន្ថែមទៀតបាទកុំឲ្យថាវាគោកពេកបាទយើងធ្វើទឹកសោះវាណាបន្តមកទៀតនេះគឺយើងប្រើប្រេងខ្យងបាទដាក់ចូលមកដោយបរិមាណតាមតម្រូវចិត្តបងប្អូនបាទដាក់ចូលមកប្រេងខ្យងឬប្រេងគ្រប់ណាអូខេបន្តមកទៀតប៊ីចេងបាទបងប្អូនណាដែលចូលចិត្តប៊ីចេងក៏ដាក់ចូលទៅបើមិនចូលចិត្តក៏មិនបាច់ដាក់ក៏បានដែរណាស្ករសបាទស្ករសដាក់ចូលទៅកន្លះស្លាបព្រាបាយអញ្ចឹងណាឬក៏អាចច្រើនជាងនេះឬក៏តិចជាងនេះក៏បានដែរបងប្អូនអាចថែមថយក្រោយទៀតបានបាទក្រោយពីយើងប្រើគ្រឿងក្រៅរួចហើយយើងចាប់ផ្ដើមយកត្រីដែលយើងបានចៀនអំបាញ់មិញហ្នឹងដាក់ចូលមកវិញមកហើយយើងចាប់ផ្ដើមឆាច្បល់លាយជាមួយគ្នាធ្វើយ៉ាងណាឲ្យទឹកសោះរបស់យើងហ្នឹងបានចូលជាតិទៅនឹងត្រីដែលយើងបានចៀនហ្នឹងបាទយើងឆាច្បល់បញ្ចូលគ្នាមកឃើញបងប្អូនគួរឲ្យឆ្ងាញ់ហ្នឹងក្រាន់ដល់ប៉ុណ្ណឹងបាទអត់តាន់ដាក់គ្រឿងអត់តាន់ឲ្យបានគ្រប់គ្រាន់ល្អបាទអត់តាន់ភ្លក់ផងមើលគួរឲ្យឆ្ងាញ់ហើយនឹងអាចដៃបងប្អូនណាទាំងឯងសាកយកទៅធ្វើទៅបាទអីម្រេះព្រឺដែលខ្ញុំបានបង្ហាញហ្នឹងគឺឆាមពេលព្រឺហ្នឹងឯងថ្ងៃនេះម្រេះព្រឺរៀងជាប់បន្តិចហើយដោយសារដាក់ក្នុងទូទឹកកកអញ្ចឹងណាបងប្អូនណាហ្នឹងឯងក៏យកបបេះមកស្ដាយពេកណាព្រោះអត់តាន់ក៏ដាក់ឆាតែម្ដងក៏ប៉ុន្តែនៅឈ្ងុយណាហ្នឹងឯងឆាពីរបីត្រឡប់ទៅបានឃើញទេបាទគួរឲ្យឆ្ងាញ់ដែរទេបងប្អូនហើយដួសដាក់ចានភ្លឹបចូលគ្នាតែម្ដងនៅពេលហ្នឹងដាក់អាកំប៉ុងទៅហើយជាមកកំប៉ុងឲ្យទៅបាទមុនញ៉ាំបាយឲ្យវារៀងឆ្ងាញ់តិចណាឲ្យបាយបានបាទបងប្អូនត្រីផ្ទក់ឆាមរិព្រឺរបស់ខ្ញុំនៅពេលនេះមានតែប៉ុណ្្នឹងឯងបាទអរគុណបងប្អូនណាមេត្តាជួយ like ជួយ share ម្នាក់មួយផងណាហើយអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ណាហើយក៏ជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខសុខភាពល្អគ្រប់គ្រប់គ្នាតែម្ដងកុំភ្លេចណាបងប្អូនមេត្តាជួយ like ជួយ share វីដេអូនេះម្នាក់មួយផងបាទហើយក៏សូមជម្រាបលាបងប្អូនម្ដងទៀតជួបគ្នាវីដេអូក្រោយថ្មីៗណា